្ញុំសែនរំភើបរីករាយដែលធ្វើជាវាគ្មិនក្នុងការបើកនៃអង្គសិក្ខាសាលានៅពេលថ្ងៃនេះយើងនឹងលើកចំនួន4បញ្ហាដែលធ្វើឲ្យអង្គសិក្ខាសាលាទាំងមូលរងចាំនឹងផ្ដល់ជាធៀបចូលទៅកាន់វាគ្មិននីមួយៗដែលបានទទួលហើយនឹងផ្ដល់យោបល់ទី1ខ្ញុំសូមរំលឹកអំពីប្រវត្តិសាស្ត្រជាការពិតណាស់កម្ពុជាមានប្រវត្តិទំនាក់ទំនងជាមួយកម្ពុជា